អ្នកបំរុងឈ្នះគេដឹងតែឈ្នះមុនរួចទៅហើយរីឯអ្នកបំរុងចាញ់ចូលប្រយុទ្ធហើយទើបដណ្ដើមយកឈ្នះមនុស្សគ្រប់រូបតែងតែត្រូវការសេចក្តីសុខនៅក្នុងជីវិតត្រូវការសម្រេចជោគជ័យទៅតាមក្តីប្រាថ្នាគ្រប់បែបយ៉ាងនៅពេលដែលមនុស្សយើងម្នាក់ៗដឹងច្បាស់ថាខ្លួនឯងត្រូវការអ្វីហើយដឹងថាខ្លួនឯងត្រូវដើរទៅដល់ទីណាហើយសូមកុំបង្អែបង្អង់ត្រូវប្រញាប់ប្រញាល់ចាត់វិធានការអនុវត្តទៅតាមចិត្តគិតស្រមៃមួយនោះដើម្បីឈានទៅរកគោលដៅដែលខ្លួនឯងបានកំណត់សិភើយុទ្ធសាស្ត្រទាំង6ក្បាលខាងក្រោមនេះគឺជាចំណែកដ៏សំខាន់ដែលលោកអ្នកគួរតែអានដើម្បីទទួលបានចំណេះដឹងនិងបទពិសោធន៍សម្រាប់អនុវត្តក្នុងជីវិតជាក់ស្ដែងប្រកបទៅដោយភាពឆ្លាតវៃឆ្ពោះទៅរកវិបុលភាពជានិច្ចនិរន្តរ៍សិភើទី1នោះគឺសិភើយុទ្ធវិទ្យាការប្រើវោហារជាអាវុធសិភើនេះនឹងពន្យល់លម្អិតអំពីសិល្បៈនៃការប្រើអណ្ដាតដើម្បីអូសទាញអ្នកដទៃការបង្វិលអណ្ដាតទប់ទល់ជាមួយនឹងគូប្រឆាំងនិងការក្រឡោះអណ្ដាតបើកផ្លូវខ្លួនឯងចង់ចិត្តចវាយនាយជាការពិតហើយដែលថាពាក្យសម្ដីអាចផ្ដល់ផលអាក្រក់ឬល្អអាស្រ័យទៅលើអ្នកដែលយកវាមកប្រើនេះឯងបើគេចេះប្រើបានល្អពាក្យសម្ដីនឹងផ្ដល់ផលល្អផ្ដល់ក្តីចម្រុងចម្រើនទៅដល់មុខរបរការងារហេតុនេះហើយការនិយាយដែលនឹងផ្ដល់ផលល្អចំពោះកិច្ចការផ្សេងៗទាំងឡាយចាំបាច់ត្រូវមានទាំងវិធីសាស្ត្រនិងសិល្បៈសិភើយុទ្ធវិទ្យាមួយនេះនឹងប្រាប់លោកអ្នកអំពីវិធីសន្ទនានិងដោះស្រាយជាមួយនឹងមនុស្ស10ប្រភេទដែលមនុស្ស10ប្រភេទនោះរួមមានដូចជាប្រភេទទី1ជាមនុស្សដែលមាត់ច្រើនពូកែនិយាយប្រភេទទី2ជាមនុស្សមិនសូវនិយាយប្រភេទទី3មនុស្សសម្ដីទន់ភ្លន់ប្រភេទទី4មនុស្សបបាច់បបោចទៅតាមអារម្មណ៍ប្រភេទទី5មនុស្សស្រឡាញ់កិត្តិយសមានអ្នកប្រភេទទី6មនុស្សឆាប់សម្របទៅតាមគេប្រភេទទី7មនុស្សឆ្មាំងឆ្មៃមានអំនួតប្រភេទទី8មនុស្សដាក់ខ្លួនឲនលំទោនប្រភេទទី9មនុស្សសម្លឹងឃើញតែផលប្រយោជន៍និងប្រភេទទី10មនុស្សមានសន្តានចិត្តមិនអាត្មានិយមក្រោយពីអ្នកអានសិភើនេះចប់លោកអ្នកនឹងមានវិធីសន្ទនាដ៏ល្អជាមួយនឹងមនុស្សទាំង10ប្រភេទខាងលើនេះសិភើទី2នោះគឺសិភើយុទ្ធសាស្ត្រទំលុះគោដៅសិភើនេះនឹងបង្ហាញលោកអ្នកអំពីឧទាហរណ៍ចំនួន39នៅក្នុងប្រវត្តិសាស្ត្រចិនដែលផ្ដល់នូវបទពិសោធន៍និងពុទ្ធិជាយុទ្ធសាស្ត្រប្រកបទៅដោយភាពឆ្លៀសវៃដើម្បីជាដើមទុនក្នុងការហែលឆ្លងសមុទ្រនៃដំណើរជីវិតបោះជំហានទៅសម្រេចជោគជ័យនៅក្នុងជីវិតនិងការងារភាពឆ្លៀសវៃរបស់មនុស្សយើងពុំមែនចេះតែកើតមានឡើងដោយឯកឯងនោះទេតែវាសំខាន់នៅលើការវឹកហាត់អនុវត្តការរៀនសន្សំយកបទពិសោធន៍ល្អល្អពីបុព្វបុរសជំនាន់មុននោះឯងហេតុនេះយុទ្ធសាស្ត្រផ្សេងៗទោះបីជាវាមានអាយុកាលរាប់ពាន់ឆ្នាំហើយក៏ដោយក៏សុទ្ធតែអាចយកមកធ្វើជាបទពិសោធន៍ប្រចាំជីវិតរបស់យើងម្នាក់ៗបានដូចគ្នាហើយវាថែមទាំងអាចយកមកអនុវត្តប្រើប្រាស់នៅក្នុងជីវិតនិងការងារសម័យបច្ចុប្បន្ននេះបានយ៉ាងមានប្រសិទ្ធភាពផងដែរសិភើទី3នោះគឺសិភើរនាំងមនុស្សល្ងង់សិភើនេះគឺនឹងបង្ហាញអំពីវឌ្ឍនាការនៃចិត្តគំនិតបានធ្វើឲ្យការគិតរបស់មនុស្សសម័យបច្ចុប្បន្នខុសប្លែកពីមនុស្សសម័យដើមដែលមានពេលខ្លះក្រឡាប់ចាក់ពីខុសទៅជាត្រូវដោយសារតែការគិតថាខ្លួនឯងគិតត្រូវនេះហើយជាមួយគ្នានេះដែរសិភើនេះនឹងបង្ហាញលោកអ្នកលំអិតទៅលើផ្នែកសំខាន់ៗទាំង8ដែលផ្នែកទី1នោះថាតើអ្វីទៅគឺជារនាំងមនុស្សល្ងង់ផ្នែកទី2ស្ថិរភាពនៅក្នុងខួរក្បាលផ្នែកទី3ភាពមាយាអំពីអ្វីដែលហៅថាចូលបង្ហាញលក្ខណៈតោរបស់ខ្លួនមកផ្នែកទី4អ្វីអ្វីគ្រប់យ៉ាងតែងផ្លាស់ប្ដូរតែទិន្នន័យមិនផ្លាស់ប្ដូរផ្នែកទី5ផ្លូវចិត្តនិងផ្លូវកាយមានឯកភាពផ្នែកទី6ខួរក្បាលដែលឆោតល្ងង់ផ្នែកទី7ភាពគួរឲ្យមន្ទិលសង្ស័យអំពីការសិក្សានិងផ្នែកទី8ទ្រឹស្ដីដែលនិយាយអំពីឯកនិយមសិភើនេះគឺជាសិភើលក់វ៉ាដាច់ក្រុមសិភើលក់ដាច់បំផុតនៅប្រទេសជប៉ុនគឺលក់ដាច់ជាង40លានក្បាលមកហើយនាពេលកន្លងមកសិភើទី4គឺសិភើសំនួនវោហារនៅក្នុងពិភពយុទ្ធគុនចិនសិភើនេះនឹងបង្ហាញលោកអ្នកអំពីសំនួនវោហារក្នុងពិភពយុទ្ធគុនចិនចំនួន519ដែលបង្កប់ទៅដោយអត្ថន័យដាស់តឿនផ្ដល់ជាគតិល្អល្អជួយទៅដល់ការត្រិះរិះពិចារណាដែលរាប់ថាជាប្រយោជន៍សម្រាប់ជីវិតរស់នៅទាំងជីវិតផ្ទាល់ខ្លួននិងជីវិតក្នុងសង្គមសិភើទី5នោះគឺសិភើសុភាសិតជោគជ័យសិភើនេះគឺនឹងបង្ហាញពីពំនូលបកគោលមានឥទ្ធិពលនៅលើលោកនិងបកស្រាយពីគោលគំនិតសរុបអត្ថន័យតម្រង់ទិសជោគជ័យនិងសេចក្តីសុខចម្រើនជាពិសេសធ្វើឲ្យអ្នកអានកាន់តែយល់ច្បាស់ទៅលើគំនិតរបស់បរមគ្រូទ
ាំងសម័យដើមនិងសម័យបច្ចុប្បន្នដែលពួកគាត់សុទ្ធតែអនុវត្តដំណើរជីវិតរបស់ខ្លួនបានសម្រេចជោគជ័យរួចមកហើយទៅលើគន្លឹះសំខាន់មួយចំនួនដូចជាគន្លឹះទី1ខិតខំអភិវឌ្ឍអាជីពការងារឲ្យរីកចម្រើនទៅមុខគន្លឹះទី2ស្វែងរកវិធីយកឈ្នះទៅលើឧបសគ្គដោយមិនត្រូវគេចវេះពីបញ្ហាគន្លឹះទី3ហ្វឹកហាត់សាងកម្លាំងចិត្តឲ្យខ្លួនឯងគន្លឹះទី4បង្កឲ្យមានភាពកក់ក្ដៅនៅក្នុងគ្រួសារគន្លឹះទី5មិនព្រមលិចទៅក្នុងអន្លង់ទុកមិនឲ្យក្តីទុកមកបំផ្លាញខ្លួនឯងនិងគន្លឹះទី6ប្រើជីវិតឲ្យមានក្តីសុខដ៏ពិតប្រាកដមួយសៀវភៅទី6នោះគឺសៀវភៅពិជ័យសង្គ្រាមសុនជឺតម្រាពិជ័យសង្គ្រាមមួយនេះគឺជាក្បួនតម្រាយុទ្ធសាស្ត្រសង្គ្រាមដ៏មានវ័យចំណាស់បំផុតនៅលើលោកនិងដែលត្រូវបានបណ្ដាអ្នកដឹកនាំកងទ័ពទទួលស្គាល់ព្រមទាំងយកមកអនុវត្តប្រើប្រាស់ទាំងក្នុងប្រទេសចិននិងទាំងនៅបរទេសតាំងពីអតីតកាលរហូតមកដល់បច្ចុប្បន្នកាលអ្នកជំនាញកងទ័ពជប៉ុនបានសរសេរអធិប្បាយអំពីសៀវភៅនេះយ៉ាងល្អិតល្អន់និងសន្និដ្ឋានថាជាសៀវភៅដ៏អស្ចារ្យបំផុតវាគឺជាគំនិតប្រាជ្ញាដែលមនុស្សគ្រប់រូបអាចយកមកប្រើប្រាស់ពេញមួយជីវិតរបស់ខ្លួនបានពុំមែនគ្រាន់តែប្រើប្រាស់នៅក្នុងសង្គ្រាមតែមួយមុខនោះទេសូម្បីតែក្នុងកិច្ចការផ្សេងៗទូទៅនឹងការទ្រទ្រង់ជីវិតឲ្យមានក្តីសុខក្នុងគ្រួសារក៏តម្រាពិជ័យសង្គ្រាមសុនជឺនេះនៅតែមានប្រយោជន៍ផងដែររីឯនៅប្រទេសអាមេរិកវិញតម្រាពិជ័យសង្គ្រាមសុនជឺនេះត្រូវបានគេយកទៅធ្វើជាតម្រានៅក្នុងមហាវិទ្យាល័យការពារជាតិអររយៈពេលជាយូររួចមកហើយប្រសិនបើលោកអ្នកចង់ទិញឬក៏ជាវសិភៅទាំងនេះយកទៅអានកំសាន្តអារម្មណ៍បង្កើនបញ្ញាបណ្ដុះស្មារតីនិងផ្នត់គំនិតល្អៗសូមធ្វើការតាក់ទងមកកាន់ Telegram លេខ016 988 8377ឬក៏អាសយដ្ឋានដែលមាននៅខាងលើវីដេអូមួយនេះ